ហ្នឹងគេភាកច្រើនគេញ៉ាំដៃណាគ្នាខ្ញុំស្មានដល់អត់មានលព្រាតែតែហេងគេមានលព្រាហើយនឹងនេះមកខ្ញុំ rate ឲ្យ7លើ10អ្នកនរគ្នា rate ឲ្យម៉ាលើម៉ា របៀបទិញបាយគេនៅណោះដូចនៅខ្មែរនៅគ្នាខ្ញុំឃើញម្ហូបរៀងស្រៀងស្រៀងប៉ុន្តែអត់ចេះទិញទេខ្ញុំខំហៅអ្នកលក់យកមកកំងអ្នកនរគ្នាថាលក់ខ្ញុំយកអានេះមួយអានេះមួយប៉ុន្តែគេថាអត់ទិញចឹងទេនៅនេះគឺគេប្រើចេះគេចាប់ដូច buffet ចឹងអ្នកនរគ្នាបានន័យថាគេកាន់ចានមកគេដួសបាយបន្ទាប់មកគេដាក់មកហូបលើនឹងពីរបីមុខណាអត់មានចានដាក់ស្លដាក់អីនៅគ្នាដាក់មកហូបលើនឹងយកលើនឹងយកពីរបីមុខលាយចូលគ្នាវល់នឹងដូចស្អីគេអ្នកនរគ្នាហើយនិយាយពីថារសជាតិវិញឲ្យអ៊ូយ ហ្នឹងមកញ៉ាំ local food នៅម៉ាឡេអ្នកនរគ្នាអឺមិនមកហូបអីគឺថាហើយនៅហ្នឹងគេភាកច្រើនគេញ៉ាំដៃណាគ្នាខ្ញុំស្មានដល់អត់មានលព្រាតែតែហេងគេមានលព្រាហើយនឹងនេះមកតែ អឺ ថ្ងៃ ដូចឆាជូរអែម អូមកខ្ញុំម្ដងអ្នកនរគ្នាខ្ញុំខ្ញុំយកឆាសាច់មាន់ហើយនឹងអាម្ហូបនេះមាន់ហឹររបស់គេអ្នកនរគ្នាហើយក្លិនវាដូចក្លិនដូចម្ហូបបែបនៅខាងតំបន់អាហ្វ្រិកដោយសារខ្ញុំហត់មាន roommate នៅហ្នឹងមកហើយចឹងទៅគេធ្វើម្ហូបឲ្យញ៉ាំគឺក្លិនជ្រីជ្រីអញ្ចឹងហ្មងមកឥឡូវខ្ញុំសាក់សាច់មាន់អឺថ្ងៃណានេះមិនសាច់មាន់ទេ sorry តៅហ៊ូអាតៅហ៊ូនេះហឹរអញ្ចឹងខ្ញុំ rate ឲ្យ7លើ10អ្នកនរគ្នាអានេះ rate ឲ្យម៉ាលើម៉ា 6ហ្នឹងអត់ទេ អត់ស្អាតទេ ចឹង